អូខេចឹងថ្ងៃនេះមេរៀនទី16សម្រាប់ភាសាអង់គ្លេសប្រចាំថ្ងៃយើងរៀនអំពីពាក្យថា no choice តើ no choice ហ្នឹងគេប្រើយ៉ាងម៉េចអូខេ Alright no choice ជាងបងប្អូនចំណាយពេលត្រឹម 4-5 នាទីជាមួយខ្ញុំទៅហើយអាចយល់អំពីការប្រើប្រាស់ពាក្យហ្នឹងហើយ no យើងបកប្រែថាយ៉ាងម៉េចចឹងថាអត់ទេណាអត់ទេគ្មានទេ choice choice ប្រែថាជំរើសឬក៏ការជ្រើសរើស choice ទាំងពាក្យថា no choice នឹងមានន័យថាយ៉ាងម៉េច it means having no possibility of doing something else okay having no possibility of doing something else ចឹង possibility នេះវាថាដែលអាចកើតមានដែលអាចមានបានអញ្ចឹងណាdoing something else ហ្នឹងមានន័យថាធ្វើអ្វីមួយផ្សេងទៀតណា doing something else ធ្វើអ្វីមួយផ្សេងទៀតចឹងពាក្យថា no choice នៅពេលនេះមានន័យថា having no possibility of doing something else មានន័យថាវាមិនមានអ្វីមួយផ្សេងទៀតដែលយើងអាចធ្វើទៅបានទេហើយយើងច្រើនបកឲ្យសួរស្ដាប់ថាគ្មានជំរើសទេណាគ្មានជំរើសទេអូខេគ្មានមធ្យោបាយណាផ្សេងទេចឹងយើងយល់អត្ថន័យប៉ុណ្ណឹងចុះ example we had no choice but to leave our country or our homeland at that time អូខេពាក្យថា homeland នៅពេលនេះមានន័យថា country មានន័យថា motherland ណាជាប្រទេសកំណើតរបស់យើង so we had no choice but to leave our homeland at that time had នេះចេញមកពីពាក្យថា have ចឹងមានថា had no choice have no choice មានថាពួកយើងគ្មានជំរើសទេ but នៅពេលនេះយើងបកប្រែមកសួរស្ដាប់ថាក្រៅតែពីរឃើញទេក្រៅតែពីចាក់ចេញពីទឹកដីកំណើតរបស់ពួកយើងកាលពីពេលនោះឬក្នុងគណៈពេលនោះឃើញទេ at that time កាលពេលនោះកាលគ្រានោះចឹងខ្ញុំបកមួយទៀតឲ្យសួរស្ដាប់ណាកាលគ្រានោះពួកយើងគ្មានជំរើសអ្វីក្រៅតែពីចាក់ចេញពីស្រុកកំណើតឡើយឃើញទេបងប្អូន we had no choice but to leave our homeland at that time ចឹង leave នៅពេលនេះយើងបកប្រែថាចាក់ចេញឃើញទេចាក់ចេញពាក្យ leave នៅកន្លែងហ្នឹងយើងបកថាចាក់ចេញ homeland នេះមានន័យថាស្រុកកំណើតប្រទេសកំណើតអូខេOne more. We would not like to lay any employees off, but we had no choice. Would not like នៅពេលនេះមានថាពួកយើងមិនចង់ lay នេះបើគេបកបែរថាមកថាតម្រេតអីចឹងទៅដាក់ក្រាលដាក់អីចឹងទៅប៉ុន្តែវាបូកជាមួយនឹង lay somebody offណា lay somebody off ចឹង employee នៅពេលនេះមានន័យថា somebody off ចឹងពាក្យថា lay off មានន័យថាបញ្ឈប់ផ្អាកឬយើងបកឲ្យសួរស្ដាប់ថាផ្អាកការងារណាផ្អាកការងារឃើញទេបញ្ឈប់ឬផ្អាកការងារយើងច្រើនផ្អាកការងារបណ្ដោះអាសន្នដោយសារតែមិនមានការងារធ្វើគ្រប់គ្រាន់ឃើញទេដោយសារតែក្រុមហ៊ុនមានប្រាក់ខែមិនគ្រប់មានលុយមិនគ្រប់គ្រាន់ដោយសារតែការងារវា slow វាអីចឹងវាយឺតអីវាអត់សូវមានអញ្ចឹងគេផ្អាកបុគ្គលិកសិនអញ្ចឹងគេប្រើ clear អង់គ្លេសមួយថា lay off lay somebody off ចឹងកន្លែងនេះយើងប្រើពាក្យថា lay employee off ឃើញទេចឹង we would not like to lay any employees off but we have no choice we would not like to lay any employees off but we had no choice ពួកយើងមិនចង់ផ្អាកបុគ្គលិកពីការងារទេប៉ុន្តែយើងគ្មានជំរើសឡើយនេះយើងบอกសួរស្ដាប់ចឹងពួកយើងមិនចង់ផ្អាកបុគ្គលិកពីការងារទេប៉ុន្តែយើងគ្មានជំរើសឡើយ we would not like to lay any employees off but we have no choice okay ចឹង had no choice គ្មានជំរើសឡើយDue to that circumstance, I had no choice but to accept the offer.
you due to that circumstance នេះមានន័យថាកលៈទេសៈបងប្អូនពាក្យថា due to នេះមានថាយោងទៅតាមអាស្រ័យទៅតាមឃើញយើងអាចប្រែថាដោយសារតែអីក៏បានដែរអញ្ចឹង I had no choice ខ្ញុំគ្មានជំរើស but accept the offer accept នេះមានន័យថាទទួលយក offer នេះមានន័យថាការផ្ដល់ជូនមួយណាខ្ញុំឧទាហរណ៍ថាទទួលយកការដែលគេឲ្យការងារធ្វើទទួលយកនៅលក្ខន្តិកៈណាមួយអញ្ចឹងណានឹង offer នឹងគឺការផ្ដល់ជូននៅស្អីមួយផ្ដល់ជូនការងារផ្ដល់ជូនលក្ខន្តិកៈផ្ដល់ជូនកដោអីចឹងទៅបាទអញ្ចឹង due to that circumstance ដោយសារតែកលៈទេសៈកាលនោះ I had no choice ខ្ញុំគ្មានជំរើស but to accept the offer មានថាខ្ញុំគ្មានជំរើសអ្វីក្រៅតែពីការទទួលយកការផ្ដល់ជូននោះឡើយផ្ដល់ជូនអីយើងអត់ដឹងទេយើងអត់លើកយកមកច្បាស់លាស់ហើយកន្លែងនេះណាឃើញទេដោយសារតែកលៈទេសៈកាលនោះខ្ញុំគ្មានជំរើសអ្វីក្រៅតែពីការទទួលយកការផ្ដល់ជូននោះឡើយអូខេចឹង due to that circumstance នេះគឺកលៈទេសៈ due to that circumstance I had no choice but to accept the offer ឃើញទេបាទយោងទៅតាមកលៈទេសៈកាលនោះខ្ញុំគ្មានជំរើសអីក្រៅតែពីទទួលយកការផ្ដល់ជូនទេឧទាហរណ៍ថាគេផ្ដល់ជូនអីមួយទៅគាត់អត់អាចប្រកែកបានទេនៅពេលនេះគឺត្រូវតែទទួលឬឧទាហរណ៍ថាគាត់រៀនចប់វិស្វករបណ្ដោះរកការងារមិនបានសោះកាលហ្នឹងគេឲ្យការងារគាត់ខាង clean ទៅគាត់អត់មានជំរើសព្រោះបើគាត់មិនធ្វើការអត់មានអីគ្រប់គ្រងគ្រួសារគាត់ទទួលយកអាការងារគេឲ្យនឹងសិនទៅធ្វើម៉េចដោះស្រាយហួយមកគ្រាដែរបងប្អូនណាអូខេI hope you all understand and know how to use it ចឹងខ្ញុំអាននៅស្ដាប់ភាសាទៀតណា no choice mean having no possibility of doing something else example we had no choice but to leave our homeland at that time we would not like to lay any employees off but we had no choice okay Due to that circumstance, I had no choice but to accept the offer ចឹងនៅពេលដែលបងប្អូនមើលឧទាហរណ៍ 3-4 ប្រយោគហ្នឹងពាក្យថា no choice នេះគេប្រើជាមួយនឹងកិរិយាសព្ទមួយគឺកិរិយាសព្ទ have ឃើញទេ have had ណាបងប្អូនណាចឹងគឺជាអតីតកាលរបស់វាគឺ had ចឹង present យើងប្រើពាក្យ have ណាបងប្អូនរៀនជាមួយខ្ញុំពីមុនមកឃើញពាក្យ have ហ្នឹងគឺយើងសរសេរពាក្យថា have អញ្ចឹងពាក្យ no choice នេះគេប្រើជាមួយនឹងកិរិយាសព្ទ have ហ្នឹងហើយគឺ have no choice ហ្នឹងជាការប្រើជាទូទៅយើងមិនមែនតែប្រើជាមួយនឹងរហូតទេក៏ប៉ុន្តែនេះបងប្អូនយល់ប៉ុណ្្នឹងចាណា we had no choice ជួនកាលយើងប្រើតែតេហ្នឹងឯង no choice អត់ជំរើសទេឃើញទេ no choice អត់ជំរើសទេបាទអញ្ចឹងប៉ុណ្្នឹងចាស់ហើយសង្ឃឹមថាបងប្អូនយល់ហើយអាចប្រើប្រាស់បានហើយបើមិនយល់ទេយើងព្យាយាមមើលរៀនស្ដាប់ដដែលទៅឬក៏អាចសាកសួរអីជា comment សាកសួរមកបានបាទអរគុណច្រើន